អូថ្ងៃនេះបានមកជួបមកដល់ផ្ទះសុថៃអូរ៉ាន់ចាំហ្មងសុជាសុថៃអូរ៉ាន់ហើយជាគូធំទៀតមកដល់ចាំអូផ្ទះជួលគេអេជួលមែនក៏ប៉ុន្តែពូពេញទៅដោយសមត្ថភាពណាបងប្អូនណាបងប្អូនមកនៅសុថៃអូរ៉ាន់ខ្ញុំដែរបានជួបទេថ្ងៃនេះបានមកដល់កន្លែងណាឥឡូវបីតាមអីទៅបីតាមអីបីតាម Facebook វិញឥឡូវអ្នកជិះមកជិះស្មើនឹងថ្ងៃនេះអូមានសូឡូមានអីទេណាក៏សូឡូ3 2ពីដើមហើយបងប្អូនណាបងប្អូនយើងដែលចង់សិក្សារៀនសូត្រណាកុំភ្លេចណាហើយអូដាក់កាន់ចេះបន្តត្រូវអូតើច្រឡំឆ្ងាញ់ចៅជាតិមានជាតិប្រែជាតិទឹកបើជាតិប្រៃផ្អែមជាតិម៉ាខ្លាញ់អូយមកដល់ស្គាល់ថាពីកាលដល់ស្គាល់ប៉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 មកអើយសំដីយើម៉ែកូននេះកូនសុថៃអូរ៉ាន់នេះសំដីយើម៉ែសំដីមែនតើណាក់គេអញ្ចឹងអង្គមកមកតាតិចមកចៅនេះមើលហើយចុះស្មើណាបានកូនសិស្សមកដល់មករៀនលោកគ្រូខ្ញុំបរិញ្ញាបត្រក្នុងឆ្នាំហើយកូនសិស្សរំអាវាវាមានម៉ែនឹកម៉ែអត់ទៅបានហើយអញ្ចឹងហើយវាមករៀនរបៀបម៉េចពីមុនហ្នឹងគឺការគឺតែវារៀនមករៀនមិនស្នាក់នៅនឹងបាយទឹកហ្នឹងអីហ្នឹងអត់ទេបាយផ្ទះវាងាយអីស្្នាក់ចងខ្សែមួយទៅឬខ្សែចងតិចទៅបងប្អូនយើងណាបងប្អូនឯងចង់រៀនភ្លេងរៀនអីណាណាមកសថៃអូរ៉ាន់នៅចូលចង្វាបានខាងកើតមានជ្រោយចង្វាជាប់មកតលេបន្តិចណាភូមិដើមកោបាទស្អីក៏មានដែរណាមានចង់រៀនអីក៏បាននេះសូឡូមានតាបាសអូមានអោបាទស្ទីតយោនេះស្ទីតយោចាំមកឡើយស្ទីតយោអូស្ទីតយោស្ទីតយោសថៃអូរ៉ាន់នេះវាឃើញស្ទីតយោមានកុំព្យូទ័រអូជួសជុលរៀនធម្មតាទេបងៀបចំថាៀបដាក់អំភ្លីអីក៏ដល់ហើយដាច់ភ្លើងតែដំភ្លើងអញ្ចឹងហើយថ្ងៃដាច់ភ្លើងហើយមិនដាច់ភ្លើងបានតែហើយចាប់បងសិនវាមានកូនសិស្សចង់មករៀននឹងប្រាប់គេថាមិនទៅប្រាប់ថាចង់ឲ្យផ្លូវណាឬក៏ពាក់ព័ន្ធតម្លៃស្ាយធ្នូឲ្យមិនជួយរាយរ៉ាប់តិចមកអឺផ្លូវមាត់ទលេផ្លូវទលេសាបជាប់មកទលេបើមិនផ្លូវជាតិគេថាផ្លូវនេះឥឡូវនេះយើងមានជាផ្លូវជាតិមានផ្លូវគ្រូហមនេះបាទបាទបាទហើយអស់លោកមករៀនមកចង់រៀនមកចេះបងខែក៏បានបងខែក៏បានបងមកចេះក៏បានដែរបាទហើយមុខវិជ្ជាគ្រូបរៀនអីខ្លះអើបើរៀនសូឡូក៏អាចរៀនបានស្តាតបាសក៏បានក៏បានបាទអូក៏បានអូក៏បានច្រៀងក៏បានច្រៀងក៏បានសំខាន់ច្រៀងទៀតបាទបាទជាងគ្រូជាងបរៀនគ្រូបរៀនបែបសម័យបែបអីគេអើបើសិនជាមកជួយការខ្ញុំបរៀនរបៀបតាមទឹកចិត្តសិស្សគាត់ចិត្តចិត្តបើជ្រៀងជាងគាត់សូឡូក៏ដល់គាត់រៀនបែបសម័យខ្ញុំរៀនបែបសម័យអញ្ចឹងហ្នឹងហើយបើយើងបែបបទបុរាណបទចាស់ចាស់មានរៀនបែបបទចាស់ចាស់អញ្ចឹងបាទតាមចិត្តគាត់ចង់អូកាលណាបើមិនតាមចិត្តគាត់ក៏រៀនក៏ចេះមានពេលខ្លះគាត់ជួយចិត្តអញ្ចឹងដាក់បទនេះអញ្ចឹងគាត់មិនសូវរៀនអញ្ចឹងបាទអញ្ចឹងដាក់បတ်ណាដែលគាត់ជួយចិត្តហើយឲ្យគាត់រៀនតាមបတ်ឲ្យគាត់ជួយចិត្តហើយលោកគ្រូចង់បរៀនចាប់ពីអាយុប្រហែលទៅអីមិនខ្ញុំចាប់បរៀនពីបើនិយាយរឿងអាយុខ្ញុំអត់ប្រកាន់នេះជួនកាលហ្នឹងឯងចាប់ពីបើអាយុនិយាយនោះមិននិយាយរឿងអាយុអញ្ចឹងបាទឲ្យតែគេមានកូនគេអាយុត្រឹម5 6 6ឆ្នាំអីមករៀនខ្ញុំអាចបាទហើយប្រុសស្រីអត់ប្រកាន់ទេណាអត់ប្រកាន់ទេបរៀនបានអស់អូល្អណាស់អញ្ចឹងហើយបងប្អូនយើងបាទនេះជាគ្រូចង់និយាយថាព្រឹទ្ធាចារ្យពីសម័យដើមសល់ថាសល់តែមួយឯងសល់តែមួយឯងសល់ពីរីបងចាស់បាទមុននឹងនិយាយលេងមួយបងប្អូនយើងតិចឥឡូវកាលកំសត់ណាស់មើលបាទកំសត់ណាស់ស្ទីតយោហ្នឹងហើយស្ទីតយោរបស់គាត់ស្ទីតយោសត្វតែខោអាវស្ទីតយោហ្នឹងបាទតើអញពៀនតើបែបមុខឡាធៀបនេះបាទដល់កន្លែងរៀននិយាយចំបងប្អូនឥឡូវយើងសរុបសេចក្តីមកយើងអត់កុំគិតពីទស្សនវិជ្ជាដែលជីវភាពរបស់លោកគ្រូប៉ុន្តែបើនិយាយពីសមត្ថភាពលោកគ្រូបាទគ្រូគឺជាព្រឹទ្ធាចារ្យសម័យដើមបាទរៀនបានទាំងអស់បាទកំ ple ទាំងចម្រៀងអោសូឡូមកកំ ple ហើយថ្ងៃហ្នឹងបានទៅលេងមកលេងផ្ទះលោកគ្រូបាទបាទជារៀងច្បងផងជារៀងច្បងផងជាបងប្អូនផងបាទបាទស្អីមកពេលខ្លះជាពួកម៉ាក់ហើយណារោរឿងខ្ញុំហៅខ្ញុំពួកម៉ាក់បាទរៀបច្បងលោកគ្រូអ
បាទនិយាយលេងទេតាមពិតចង់កប្លែងលេងមួយគាត់ផងជារៀមច្បងបាទអញ្ចឹងសរុបសេចក្តីមកបាទបងប្អូនឲ្យចង់រៀនបាទភ្លេងអីហ្នឹងគឺបែបយ៉ាងហ្នឹងបាទកុំភ្លេចណាកុំភ្លេចសេចក្តីឡើងបាទសុខថៃអូរ៉ាន់បាទខមមិនខាងក្រោមមកដើម្បីទទួលបាទបើសិនចង់ទំនាក់ទំនងព័ត៌មានទៅលោកគ្រូសុខថៃអូរ៉ាន់ខ្ញុំមកតាក់ទងមកលេខទូរស័ព្ទគូប្រាប់លេខទូរស័ព្ទមួយហ្នឹងបាទបាទ bài một món em á, chưa xong lấy tu sạm môi, và cả tôi phục lỗi bán đăng, lấy lũ tu sạm con ai chứ đây này, lấy tu sạm những cái miên lấy xong cay của muối, chất cầm phơi của muối thành phơi bà bằng ôn bàn lưu từ sao phải chọn từ nét từ mong từ quát ba tiệt từ quát toàn bà ao côn cho po video mùi nít sông khâm tha bằng ôn mùi mùi bà chọn riêng bà cho chất bị sai sao là phải chọn riêng chấm điền như vậy mà complex tiệt tông lấy từ sao được kêu đại ban bậc ca hàng lớn á ao côn chia ra bye bye.